ខេត្តសៀមរាបប្រៀបឋានឱសថកាលខ្ញុំប្រតិព័ន្ធការបាត់ដំបងដល់ចិនគំរួញគួញគិនគេងផ្សងតែបាត់ដំបងបងស្មាចំប៉ាឥឡូវបានយល់ចំពេសៀមរាបក្រអូបជួតជ្រាបពោពេញអរាទ្រូងបងបានស្បាយពីរឿងស្នេហានៅផ្កាចំប៉ាឲ្យរៀមក្រៀមក្រមរយព្រួយរយនឹករយសែនទន្ទឹងពុំឃើញនំនឹងណែច្រៀងផ្ដាផ្ដាមកន្លងក៏ទៅជាយូរខែឆ្នាំតើឲ្យទ្រាំចាំទ្រាំចាំទ្រាំចាំដេកទៅ។